រឿងព្រះរាតថេរព្រះបរមសាស្តាទ្រង់បានប្រពន្ធនៅព្រះរាតថេរដ៏មានអាយុកាលដែលលោកនៅជាក្រហស្ថជាមនុស្សក្រខ្សត់ខ្លាំងណាស់នៅអាស្រ័យនឹងពួកភិក្ខុសង្ឃទាំងឡាយដើម្បីចិញ្ចឹមជីវិតជារៀងរាល់ថ្ងៃរាតព្រាហ្មណ៍បានបោសសម្អាតវត្តពុំដែលខានឡើយព្រះសាស្តាទ្រង់ទតព្រះនេត្រឃើញឧបនិស្ស័យនៃអរហត្តផលរបស់រាតព្រាហ្មណ៍ហើយទើបទ្រង់តែយាងប្រស័យសន្ទនាជាមួយរាតព្រាហ្មណ៍បានក្រាបទូលសុំបព្វជិយាឧបសម្បទាព្រោះគាត់មានបំណងចង់បួសខ្លាំងណាស់អស់រយៈពេលជាច្រើនឆ្នាំហើយព្រះសាស្តាទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកប្រជុំគ្នាហើយត្រាស់សួរថាតើភិក្ខុអង្គណានឹករលឹកឃើញនៅឧបការៈគុណរបស់ព្រាហ្មណ៍ម្នាក់នេះទេគ្រានោះព្រះសារីបុត្របានក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនទូលបង្គំនឹករលឹកឃើញនៅឧបការៈគុណរបស់ព្រាហ្មណ៍នេះគឺកាលមុនគាត់បានប្រគេនបាយមួយវែកដល់ទូលបង្គំព្រះសាស្តាទ្រង់ជ្រាបហើយទ្រង់ត្រាស់ឲ្យព្រះសារីបុត្របំបួសរាតព្រាហ្មណ៍ជាភិក្ខុក្នុងព្រះពុទ្ធសាសនាក្នុងគ្រានោះឯងលុះបួសហើយលោកជាអ្នកដែលគេប្រដៅបានងាយមិនជចេះស្ដាប់បង្គាប់តាមអាវាធរបស់ព្រះសារីបុត្រមិនយូរប៉ុន្មានលោកបានសម្រេចព្រះអរហត្តផលភិក្ខុទាំងឡាយបានពោលសរសើរនៅគុណរបស់ព្រះសារីបុត្រថាជាអ្នកមានកតញ្ញូកតវេទីតាធរហើយពោលសរសើរព្រះរាធៈថាជាអ្នកដែលគេប្រដៅបានងាយទទួលអាវាធដោយគោរពព្រះសាស្តាទ្រង់ត្រាស់នៅព្រះគាថានេះថានិធិនឹងវៈបវតារੰងយ៉ាងបាសេវច្ចៈទេសនੰងនិកាយហវាទិងមេធាវឹងតាតិសੰងបណ្ឌិតាំងភជេតាតិសੰងភជមាណសៈសយោហោតិអ្នកបាពិយោបុគ្គលគួរឃើញនៅអ្នកប្រាជ្ញាដែលជាអ្នកនិយាយសង្កត់សង្កិនចង្អុលប្រាប់ទោសថាដូចជាបុគ្គលអ្នកប្រាប់នៅកំណប់ទ្របឲ្យដូច្នេះគួរគប់រោគអ្នកប្រាជ្ញាបែបនេះព្រោះថាកាលបុគ្គលគប់រោគអ្នកប្រាជ្ញាបែបនេះរមែងមានសេចក្តីសុខកប់ប្រសើរមិនមានសេចក្តីអាក្រក់ឡើយសូមអនុមោទនា